ប្រធានាធិបតីរុស្ស៊ីលោកឡាឌីមៀពូទីនបាននិយាយថារុស្ស៊ីគឺជាប្រទេសនាំមុខគេលើពិភពលោកក្នុងវិស័យមីស៊ីលល្បឿនលឿនជាងសម្លេងហើយនៅពេលដែលប្រទេសផ្សេងទៀតទំនងជាមានការអភិវឌ្ឍលើបច្ចេកវិទ្យាដើម្បីទប់ស្កាត់នឹងអាវុធថ្មីទាំងនេះលោកពូទីនបាននិយាយនៅក្នុងការអត្ថាធិប្បាយដែលបានចាប់ផ្សាយកាលពីថ្ងៃអាទិត្យទី12ខែធ្នូដែលជាផ្នែកនៃខ្សែភាពយន្តឯកសារដែលហៅថាប្រវត្តិសាស្ត្ររុស្ស៊ីថ្មីថា
ក្នុងមួយម៉ោងយ៉ាងណាមិញនេះគឺយឺតជាងកំជ្រួចប្លង់អន្តរទ្វីបប៉ុន្តែរូបរាងរបស់យានហោះហើរលឿនជាងសំឡេងអនុញ្ញាតឲ្យវាហោះឆ្ពោះទៅគោលដៅឬឆ្ងាយពីតំបន់ការពារ មែនតើការចំណាយខាងយោធារបស់ទីក្រុងមូស្គូគឺទាបជាងទីក្រុងវ៉ាស៊ីនតោនទៅទៀតយោងតាមទិន្នន័យរបស់ធនាគារពិភពលោកបានឲ្យដឹងថាប្រទេសរុស្ស៊ីបានផ្ដល់ប្រាក់ចំនួន 62 ពាន់លានដុល្លារលើការចំណាយលើវិស័យយោធាក្នុងឆ្នាំ 2020 ទៀបទៅនឹង 7.73 ពាន់លានដុល្លារដែលចំណាយដោយសហរដ្ឋអាមេរិក